អូនសួរបងវិញថាបងចោតអូនមែនទេគឺញអូនស្លឹមនឹងគេឲ្យបងទ្រាំបានយ៉ាងណាឲ្យតែនិយាយរឿងហ្នឹងដឹងតែឆ្លួរគ្នាហើយគ្រាន់បារម្ភត្រានត្រាយប៉ុននឹងក៏ខំដែរមែនទេស្រឡាញ់គេពេកក៏ខំស្មងនឹងគេពេកក៏ខំបែបណាទើបគ្មានកំហុសទើបមិនមានរឿងឆ្លួរប្រកែកតើបងគួរធ្វើបែបណាបានជីវ៉ាអត់បាញ់ចិនឬក៏រូបបងគ្មានសិនព្រឹមសួរនរមាមេដេញដូចឡា